ទៅពេលយើងអាប់ឡូតហើយយើងទៅមើលលទ្ធផលរបស់យើងអញ្ចឹងអ្នកនរគ្នាចូលកន្លែង tool នេះមកហើយនេះកន្លែង serial flutter នេះយើងបើកវាមកវាដូច serial monitor ដែរទេគ្រាន់តែវា print ជា graph អូខេឃើញនេះអានេះគឺជា signal ដែលពេលខ្ញុំនិយាយគឺវាផ្លាស់ប្ដូរបើសិនបើខ្ញុំអត់និយាយគឺវាអត់មានទេអញ្ចឹងអា microphone នេះគឺវាស្រូបសំឡេងនៅពេលដែលមានសំឡេងគឺវា rate បានជា signal អញ្ចឹងមិនថា KY038 ឬក៏ KY037 គឺវាដូចគ្នាគ្រាន់តែ signal វាអាចចេញខុសគ្នាដោយសារអានេះប្រភេទ high sensitive អូខេអញ្ចឹងខ្ញុំសាកចាក់សំឡេងចាក់ចម្រៀងទៅឲ្យឃើញ signal វាប្រែប្រួលតាមភ្លេងអូខេឃើញក្រាបវាដូរនៅពេលដែលមានសំឡេងគឺវាក្រាបវាស្មើអានេះឃើញក្រាបវាឡើងចុះបន្តិចតូចដែលថាសំឡេងមកពីក្រៅនៅពេលដែលខ្ញុំអត់និយាយគឺវាស្ងាត់គឺខ្សែក្រាបវាធ្លាក់ចុះអូខេចាំមើលខ្ញុំដាក់ play ដាក់ចម្រៀងទៀតអូខេអញ្ចឹងចាំមើលខ្ញុំសាកដោយក KY037 វិញគឺវាដូចតែគ្នាទេនៅពេលដែលខ្ញុំដកគឺអាកន្លែង analog ហ្នឹងគឺវារិតខុសហើយគឺវារិតអត់ដឹងតម្លៃណានៃទេអូខេឃើញក្រាបវាវាអត់ស្អីឡើងទេប្រភេទ high sensitive វាខុសពីអា KY038 ពេលដែលខ្ញុំចាក់សម្លេងគឺវាឡើងប្រែប្រួលតិចណាស់signal ដែលរួមប្រភេទ KY037 ហ្នឹងគឺវាប្រែប្រួលអត់សូវខ្លាំងទេដោយសារវាប្រភេទ high sensitive បើ KY038 គ្រាន់តែលឺសំឡេងបន្តិចគឺវាប្រែប្រួលខ្លាំងហ្មងអញ្ចឹងអ្នកខ្លះគេយកវាមកធ្វើ display ជាមួយ LED ញាក់តាមភ្លេងអូខេខ្ញុំគាត់តបង្ហាញអ្នកទាំងគ្នា flat graph របស់sensor សំឡេងរបស់យើងទេអញ្ចឹងអ្នកទាំងគ្នាអាចយកទៅធ្វើបច្ចេកអីទៅបាទអរគុណចាំជួបគ្នាវីដេអូមេរៀនប្រើ module ផ្សេងៗទៀតបាទអរគុណ